បាទជម្រាបសួរបងប្អូនទាំងគ្នាបាទនេះគឺជាជីកំប៉ុស្តរបស់ខ្ញុំដែលខ្ញុំបានធ្វើរួចហើយហើយជីកំប៉ុស្តនេះផងដែរយើងលាយលបាយរបស់វាគឺវត្ថុធាតុដើមមានអាចម៍ជ្រូកអាចម៍មាន់ដីក្បាលដីអាចម៍គោធ្យូងកាមនិងកន្ទក់បងប្អូននេះបូកជាមួយនឹងកន្ទ្រាំងខេតផងដែរសរុបទាំងអស់វា5 6មុខដែរបាទបងប្អូននេះ ហើយយើងធ្វើបែបនេះហើយយើងបូកជាមួយនឹងមេជីផងដែរមេជីហៅថា IMO បងនេះ IMO IMO2 នេះបងនេះនេះហើយបូកជាមួយនឹង fish amino acid នេះក្នុងនេះដាក់លាយទឹកចាក់វាដើម្បីឲ្យវាឆាប់កាច់នេះទេនេះធ្វើឲ្យទៅមកយើងចាប់ដើមគ្របវាយើងគ្របស្ទាប់ដំបូងយើងគ្របលើកចេកមកបាទ ហើយក្បួនធ្វើរបស់វាគឺអត់ពិបាកទេបងប្អូនគឺឧទាហរណ៍ថាបើសិនទីអាចម៍ជ្រូក200គីឡូអាចម៍គោ200គីឡូអង្កាមជុងកាម200គីឡូកន្ទក់ត្រឹម100គីឡូអីបានហើយហើយដី100គីឡូបានហើយហើយបូកមួយត្រឹមខេតថា20គីឡូចុះបាទបូកលាយជាមួយនឹងគ្នានេះមកឲ្យវាយើងច្បល់ឲ្យសពឲ្យចូលគ្នានេះដូចរបស់ខ្ញុំចេះមកនេះបងប្អូន នេះក៏បូកជាមួយនឹងមីជីទឹកដើម្បីឲ្យវាឆាប់កាច់នេះយើងធ្វើមួយខែហើយរយៈពេលមួយខែគឺ5ថ្ងៃយើងជ្រួញម្ដងបាទជ្រួយវាឲ្យវាសពបងនេះឥឡូវយើងចាប់ដើមគ្របហើយចាប់ដើមប្រូនឲ្យឈើមកគ្របនេះឥឡូវប៉ុណ្ណេះសិនបន្ទាប់ពីយើងរៀបចំហើយយើងគ្របចាំមកបងប្អូនយកអីក៏បានដែរឲ្យតែលក់ឈើនេះយើងយកស្លឹកចេកស្លឹកចេកឡាប់បានរស់បានគ្របវាចិត្តមកតែមកយើងគ្របតង់វាពីលើយើងដាក់តង់ពីលើនេះគ្របយកមកនេះឃើញនេះឃើញនេះOK បាទបងប្អូនឥឡូវយើងរួចរាល់ហើយនេះយើងគ្របចិត្តចេះមកទុករយៈពេល5ថ្ងៃចាំយើងជ្រួយវាម្ដងពីមួយខែនេះថ្ងៃទីប៉ុន្មាននេះយើងរយៈពេលមួយខែយើងអាចប្រើប្រាស់បាននេះបងនេះយើងរត់ចាប់ពីស្អែកទៅរត់ថាមួយថ្ងៃនេះយើងថ្ងៃ0បាទថ្ងៃ0យើងរត់ថ្ងៃ0មកគ្រប់ចិត្តចឹងនេះOK។